ាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel YouTube ភីលីពហ៊ុនបន្តទៀតដើម្បីទទួលបានព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីៗប្រចាំថ្ងៃបាទព្រឹកនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយដែលមានចំណងជើងថាមិនចាំយូរឃើញលទ្ធផលបែបនេះសូម្បីតែឯកឧត្តមហ៊ុនជាក៏ចេញមុខប្រតិកម្មធ្ងន់ធ្ងរថាកុំឲ្យយ៉ាងម៉េចឬក៏បន្តទៀតនោះសូមតាមដានជាមួយនឹងខ្ញុំបាទតកតងទៅនឹងរឿងទុំទាវ2021មួយរយៈចុងក្រោយនេះជុំវិញព័ត៌មានដ៏ក្តៅគគុកតកតងនឹងការថតទុំទាវ2021របស់ក្រុមអាជីគ្រាន់តែចេញភ្លាមឃើញថាការរិះគន់បែកផ្សែងល្បីរហូតដល់ថ្នាក់ក្រសួងក៏ហៅឯលទ្ធផលបានត្រឹមធ្វើកិច្ចសន្យារួចចប់រឿងជាស្ដែងចំពោះលទ្ធផលបែបនេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនហាក់មិនពេញចិត្តរហូតអ្នកខ្លះលើករណីស្រដៀងនឹងចំបៃខ្មៅមកបង្ហោះតួយ៉ាងងាកមកមើល account Facebook របស់ឯកឧត្តមហ៊ុនជាក៏ចេញមុខប្រតិកម្មធ្ងន់ធ្ងរបែបនេះថារឿងទុំទាវ2021ជាប្រធានបទដ៏ក្តៅដូចទឹកពុះដើម្បីរកយុត្តិធម៌ដល់ជាតិសាសន៍ដូចគ្នានោះយើងត្រូវតែមានដំណាភាពជាមួយគ្នាខ្ញុំសូមស្នើឲ្យក្រសួងវប្បធម៌ក៏ហៅបុគ្គលដែលបានយករឿងទុំទាវមកបំផ្លាញនាំឲ្យប៉ះពាល់ដល់ព្រះពុទ្ធសាសនានិងអក្សរសាស្ត្រខ្មែរយកទៅចាត់ការតាមនីតិវិធីនៃច្បាប់ឡើងវិញដើម្បីបំពេញបំណងនិងរកយុត្តិធម៌ដល់ជនរងគ្រោះនឹងជនរួមជាតិខ្មែរទាំងអស់គ្នាឲ្យមានភាពស្មើគ្នាកុំឲ្យរះគិតថាវាខុសគ្នាត្រង់ណាអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានជាមួយនឹង Channel របស់ខ្ញុំខណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា